អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាលោកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7ព្រឹក កម្មវិធីព័ត៌មានដោយវ៉ាសំណប់ ប្រឆាំងជលប្រមលុបចោលពាក្យស្លោកដូរមិនខុសបំរើបដាក់មិនខុសបំរើរៀបប៉ុន្តែសម្រាប់រដ្ឋាភិបាលចំនួនក្បាលម៉ាស៊ីនដឹកនាំគណៈបកនៅដដាលនគរបាលជាតិសម្រាប់បង្កើតក្រុមការងារស៊ើបអង្កេតពិសេសមួយទៀតដើម្បីពិនិត្យទៅលើករណីកេតកម្មលោកជីវវិជានិងសហក្រីពីរនាក់របស់លោកអង្គការសង្គមស៊ីវិលស្នើឲ្យមានការបង្កើតច្បាប់ទទួលស្គាល់និន្នាការភេទនៅក្នុងឯកសារផ្លូវការនានាហ្វីលីពីនថារដ្ឋាភិបាលនិងពួកឧទាមម៉ៅនិយមត្
ប្រតិកម្មធំទៀមទាយុទ្ធធរក្រោយការស្លាប់របស់វីរៈបុរសឈ្មោះលីវឆាវយ៉ាង RFI គណៈបក្សសង្គ្រោះជាតិបានកោះប្រជុំមួយកាលពីថ្ងៃម្សិលមិញនឹងបានសម្រេចលុបចោលពាក្យស្លោកដូចមីខុមបំរើបដាក់មីខុមបំរើរាជការសម្រេចលុបចោលជាបន្តនេះគឺបន្តពីក្រសួងមហាផ្ទៃបានយល់ឃើញថាវាខុសនឹងច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ស្តីពីគណៈបកនយោបាយក៏ប៉ុន្តែសម្រាប់គណៈបកប្រឆាំងនៅតែរក្សាចំនួនអ្នកដឹកនាំក្បាលម៉ាស៊ីនដឹកនាំគណៈបករបស់ខ្លួនឲ្យនៅដដែលយើងស្ដាប់សេចក្តីរាយការណ៍របស់ហេងឧត
ពាក្យស្លោកនេះត្រូវបានដាក់ចេញតាមរយៈអង្គសមាជវិសាមញ្ញកាលពីដើមខែមីនានិងត្រូវគណៈបកប្រជាជនកម្ពុជារួមទាំងមេឃុំជាច្រើនអ្នកបានសម្ដែងការមិនពេញចិត្តហើយលើពីនេះគណៈបកកាន់អំណាចថែមទាំងបានត្រៀមប្តឹងផ្ដល់ចំពោះគណៈបកសង្គ្រោះជាតិឡើងតុលាការថែមទៀតផងអ្នកនាំពាក្យគណៈបកប្រឆាំងលោកយ៉ាងពុញរិទ្ធបានប្រាប់បញ្ជាក់ប្រដាង RFI ថាបកប្រឆាំងបានចេញសេចក្តីថ្លែងការណ៍ជាផ្លូវការពីការលុបពាក្យស្លោកនេះរួ
ជាលក្ខណៈបុគ្គលគឺមានសិទ្ធិប្រើប្រាស់ប៉ុន្តែជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ៗនោះពលគឺមិនមែនជាគោលចំហឬជាការណែនាំរបស់គណៈបកដាក់មេឃុំបម្រើរាជទៅហៅក្តីតែបើនៅតែមានអ្នកគ្រប់ត្រួតប្រើប្រាស់តតទៅទៀតនោះគឺគេត្រូវចែកឲ្យដាច់ពីរូបប្រព័ន្ធបុគ្គលនិងនីតិបុគ្គលបានសេចក្តីថាមនុស្សម្នាក់ម្នាក់ជាទូទៅឬអ្នកគ្រប់គ្រងជាលក្ខណៈបុគ្គលគឺមានសិទ្ធិប្រើប្រាស់ប៉ុន្តែជាការទទួល
ក្នុងរដូវបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរលោកប្រធានថ្មីនៃគណៈបកប្រឆាំងរូបនេះបានបញ្ជាក់មិនចំពោះអ្នកណាម្នាក់ដូចថាក្នុងរដូវបុណ្យក្នុងរដូវបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរចិត្តចូលមកដល់នេះចូលអ្នកទាំងអស់គ្នាគិតផងថាឱកាសដែលអ្នកទទួលបាននៅសេចក្តីសុខសប្បាយជួបជុំក្រុមគ្រួសារប្រពន្ធកូនចៅគ្មានអ្នកណារំលោភបំពានទេនោះអ្នកដទៃក៏ប្រាថ្នាចង់បានដូចគ្នានេះដែរសូមបញ្ជាក់ថ
នគរបាលជាតិបានបង្កើតក្រុមការងារស៊ើបអង្កេតថ្មីមួយកាលពីសប្តាហ៍មុនដើម្បីពិនិត្យទៅលើករណីឃាតកម្មលោកជីវវិជានិងសហក្រីពីរនាក់ដែលមិនទាន់ត្រូវបានដោះស្រាយគឺរយៈពេល7ឆ្នាំបន្ទាប់ពីក្រុមការងារស្រាវជ្រាវស៊ើបអង្កេតមួយដែលមានសមាជិក11រូបដើម្បីប្រមូលនិងស៊ើបអង្កេតភស្តុតាង នឹងឯកសារតាក់ទងទៅនឹងគិតកម្មទាំងកណ្ដាលថ្ងៃលើប្រធានសហជីពស្រីកម្មករលោកជីវវិជាកាលពីឆ្នាំ2004និងមេដឹកនាំសហជីពមូលដ្ឋានលោករស់សវណ្ណរេតកាលពីឆ្នាំ2004ដូចគ្នានិងលោកហ៊ីវុធីកាលពីឆ្នាំ2017សំទុះគឺកាលពីឆ្នាំ2007 លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃអាទិត្យម្សិលមិញបានជួបសំណេះសំណាលជាមួយនឹងមន្ត្រីមកពីក្រសួងចំនួន3បន្ថែមទៀតរួមមានក្រសួងកសិកម្មពាណិជ្ជកម្មនិងសង្គមកិច្ចជំនួបលើកនេះបានធ្វើឡើងបន្ទាប់ពីលោកបានជួបសំណេះសំណាលជាមួយនឹងមន្ត្រីមកពីក្រសួងចំនួន3ម្ដងរួចមកហើយកាលពីថ្ងៃទី31មីនាក្រុមសារនៃចំនួននៅថ្ងៃអាទិត្យម្សិលមិញមិនត្រូវបានបង្ហើបឲ្យដឹងជាទូលំទូលាយនោះទេប៉ុន្តែមានការក្រើនរំល
ជំនួសប្រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយក្រសួងជំនួន 3គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានក្រើនរំលឹកជារួមទៅកម្មន្ត្រីបម្រើការងារនៅក្នុងក្រសួងឲ្យខិតខំបំពេញការងារដោយទុកបញ្ហាថ្នាក់ថ្នាក់ធ្លាប់កើតមាននៅក្នុងពេលបំពេញការងារទុកមួយឡែកសិន ក្រៅពីទទួលបានដំបូងមាននេះកញ្ញាសឹងសុផារីអះអាងថាក្រសួងពាណិជ្ជកម្មមានផែនការការងារច្បាស់លាស់មួយរួចទៅហើយបើតាមកញ្ញាសឹងសុផារីជាមិនផុតទេបញ្ហាដែលថ្នាក់ថ្នាក់នៅក្នុងពេលបំពេញការងារប៉ុន្តែមន្ត្រីក្រសួងនៅតែមានកិច្ចខិតខំរួមនៅក្នុងការបំពេញការងាររួមគ្នាសូមបញ្ជាក់ថាជំនួបជាថ្មីនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី31មីនាបានជួបសំណេះសំណាលជាមួយមន្ត្រីរាជការប្រមាណជា 3000នាក
ចំនួនប្រមុខរដ្ឋាភិបាលកម្ពុជានៅពេលនេះធ្វើឡើងស្របពេលដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខិតជិតមកដល់ទន្ទឹមនឹងនេះអ្នកតាមដានសង្គមលើកឡើងថាចំនួននេះគឺដើម្បីយកចិត្តមន្ត្រីរាជការសម្រាប់ការបោះឆ្នោតតែប៉ុណ្ណោះអ្នកវិភាគអះអាងថាចំនួនប្រហែលជាគ្មានប្រសិទ្ធភាពនោះទេព្រោះថាប្រាក់បៀវត្សនៃពេលបច្ចុប្បន្នមិនអាចឲ្យមន្ត្រីរស់នៅបានសមរម្យ លោកស្រីអេវ៉ាងៀនប៊ីងដែលជាជនជាតិបារាំងដើមកំណើតវៀតណាមត្រូវបានតែងតាំងជាអយ្យកៈរដ្ឋទូតបារាំងថ្មីប្រចាំនៅព្រះរាជាណាចក្រកម្ពុជាលោកស្រីនឹងមកជំនួសតំណែងរបស់លោកសង់ក្លូតពំបើអយ្យកៈរដ្ឋទូតបារាំងបច្ចុប្បន្នដែលនឹងផុតអាណត្តិនៅរវាងពីរខែទៀតតើលោកស្រីអយ្យកៈរដ្ឋទូតបារាំងថ្មីមានប្រវត្តិយ៉ាងដូចម្ដេចយើងស្ដាប់សេចក្ដីរាយការណ៍របស់ហេញយូដង ថ្មីថ្មីនេះរដ្ឋាភិបាលបារាំងបានសម្រេចតែងតាំងអយ្យកៈរដ្ឋទូតថ្មីចំនួន28នាក់ដែលត្រូវការការងារនៅកន្លែងសំខាន់ៗដូចជានៅក្រុងបែកឡាំងក្រុងមូស្គូក្រុងប៉េកាំងតូក្យូនិងវ៉ាស៊ីនតោនជាដើមក្នុងនោះក៏មានការផ្លាស់ប្ដូរទូតបារាំងនៅស្រុកខ្មែរដែរលោកស្រីអេវ៉ាងៀងបេងនឹងត្រូវមកកាន់តួនាទីជាអយ្យកៈរដ្ឋទូតបារាំងប្រចាំនៅកម្ពុជានៅប៉ុន្មានខែខាងមុខនេះលោកស្រីមានឈ្មោះដើមកំណើតថាងៀងបាញ់ថាញ
ក្រសួងការបរទេសបារាំងនិងក្រសួងការបរទេសឥណ្ឌាបានចុះហត្ថលេខាជាមួយនឹងក្រសួងការបរទេសបារាំងដែរលោកស្រីអេវ៉ាមានបទពិសោធន៍ផ្នែកការទូតជាច្រើនធ្លាប់ធ្វើការក្នុងវិស័យការទូតនៅក្រសួងការបរទេសបារាំងនៅក្នុងប្រទេសឥណ្ឌានិងព័រទុយហ្គាល់បច្ចុប្បន្នលោកស្រីគឺជាទីប្រឹក្សាផ្នែកសហប្រតិបត្តិការនិងសកម្មភាពវប្បធម៌របស់ស្ថានទូតបារាំងប្រចាំនៅវៀតណាមហើយលោកស្រីក៏ជាប្រធានវិទ្យាស្ថានបារាំងនៅទីក្រុងហាណូយទៀ
ដែលបានចូលរួមក្នុងកិច្ចការវិទ្យាល័យ ដូច្នេះប្រសិនបើមានការទទួលស្គាល់ជាផ្លូវការពីភាគីរដ្ឋាភិបាលកម្ពុជានៅក្នុងពេលឆាប់ៗនេះលោកស្រីអេវ៉ាអង្ហៀងបាញ់នឹងក្លាយទៅជាឯកអគ្គរដ្ឋទូតបារាំងស្រីដំបូងគេបំផុតនៅក្នុងប្រវត្តិការទូតបារាំងកម្ពុជាហើយដែរនឹងត្រូវចូលកាន់តំណែងនៅក្នុងខែសីហាខាងមុខនេះក៏ប៉ុន្តែក្រោយពីបានដឹងឮនៅសេចក្តីសម្រេចតែងតាំងជាផ្លូវការរបស់វិមានអេលីសេរួចមកពលរដ្ឋខ្មែរមួយចំនួននៅស្រុកបារាំងបានសម្ដែងការមិនពេញចិត
យើងមកបញ្ចប់ព័ត៌មានជាតិដោយនាយកអំពីការស្វែងរកពីភាពស្រស់ច្បាប់ពីអ្នកស្រឡាញ់ភេទដូចគ្នានៃការបង្ការច្បាប់ដែលស្រមូលទៅដល់សិទ្ធិក្នុងការទទួលស្គាល់អត្តសញ្ញាណ gender គម្រោងសូជីនៃវិជ្ជមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ថាការបង្កើតច្បាប់ដែលទទួលស្គាល់អត្តសញ្ញាណ សូមអរគុណសឿងភិរិតដែលបានរៀបចំប្រសាសន៍របស់លោកនួនស៊ីដារាដែលជាអ្នកសម្របសម្រួលគម្រោងសូជីនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបញ្យល់ថាការបង្កើតច្បាប់ដែលទទួលស្គាល់អត្តសញ្ញាណ gender គឺជាការងារដ៏ចាំបាច់មួយដែលគ្រប់ប្រតិកម្មពុជានេះគឺថាមិនមានស្រាក់សំខាន់ហើយយ៉ាងទៀតដោយយើងឃើញថាមានច្បាប់ការពារទេទទួលស្គាល់ថាបើចំនួនមានសិទ្ធិអញ្ចឹងគឺថាតម្រូវការការការពារខ្លះការបង្កើតច្បាប់នឹងក៏មានមិនសំខា
ពីព្រឹត្តិការណ៍ជំនួយពិភពលោកវិញដោយផ្ដើមចេញពីប្រទេសហ្វីលីពីនការចរចាសន្តិភាពរវាងរដ្ឋាភិបាលទីក្រុងម៉ានីលនិងពូអ៊ូទៀមកុំមួយនេះមកនិយមនិងចាប់បើកឡើងវិញដោយត្រូវលើកទៅធ្វើនៅថ្ងៃច័ន្ទទី3ខែមេសានេះនៅឯប្រទេសហូឡង់មិនមែននៅក្នុងទីក្រុងអូស្លូប្រទេសន័រវេសដោយការគ្រោងទុកពីដំបូងនោះឡើយនេះបើតាមការប្រកាសរបស់ប្រទេសអន្តរជាតិណូវេសយើងស្ដាប់សេចក្ដីរាយការណ៍របស់អ៊ីងសុកមិញ ដំណាងរដ្ឋាភិបាលហ្វីលីពីននិងដំណាងពូអ៊ូទៀមមកនិយមបានចាប់ផ្ដើមធ្វើការជាមួយគ្នាលោកគម្រងពិភាក្សាហើយតែចំនួនចរចាជាផ្លូវការដំបូងឡើយគ្រងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យបែរជាត្រូវទៅលើកពេលទៅធ្វើនៅថ្ងៃច័ន្ទវិញនៅប្រទេសហូឡង់ក្នុងក្រុងដែលមិននៅឆ្ងាយប៉ុន្មានពីផ្ទះរបស់មេដឹកនាំចលនាម៉ៅនិយមនេះបើតាមសេចក្តីថ្លែងការណ៍របស់មជ្ឈមណ្ឌលដោះស្រាយជម្លោះ
ដែលបានបង្ហាញថាអាចរាប់បានថាជាលើកទី4ដែលក្រុងម៉ានីលនិងពួកឧទ្ទិមម៉ៅនិយមសកចិត្តចូលអង្គុយឈ្នះចរចាក្នុងរយៈពេល30ឆ្នាំមកនេះមានចំនួនម្ដងម្កាលដែរតែទើបតែត្រូវបានផ្ដោតសន្ទុះជាថ្មីនៅពេលដែលលោកឌីតាក់ទេបានឡើងកាន់តំណែងជាប្រធានាធិបតីហ្វីលីពីន ការស្វែងរកសន្តិភាពជាមួយនឹងពួកចលនាឧទ្ទាមម៉ានីយមគឺជាអធិភាពមួយរបស់លោកឌីតាក់ទេក៏ប៉ុន្តែមានលក្ខខណ្ឌចាំបាច់ដែលលោកប្រធានាធិបតីបានរំលឹកជាថ្មីនៅថ្ងៃអាទិត្យនេះមុននឹងឈានដល់ការចរចាថាពួកឧទ្ទាមត្រូវតែគោរពបទឈប់បាញ់បាញ់ឈប់សកម្មភាពចាប់ជំរិតយកលុយដុតបំផ្លាញនិងត្រូវតែដោះលែងអ្នកទោសប៉ូលីសនិងយោធាទាំងអស់ លោកឌីតាក់ទេបដិសេធមិនព្រមទទួលស្គាល់ការទាមទារសុំទឹកដីរបស់ពួកឧទ្ទាមម៉ៅនិយមនោះទេពួកឧទ្ទាមកុម្មុយនីហ្វីលីពីនចង់រំលំរដ្ឋាភិបាលមូលដ្ឋានក្រុងម៉ានីលដែលដឹកនាំប្រទេសឲ្យមានគម្លាតខ្លាំងរវាងអ្នកមាននិងអ្នកក្រតាំងតែពីឆ្នាំ1800ហើយបើតាមប្រភពយោធាហ្វីលីពីនចំនួនប្រដាប់អាវុធបង្កឡើងដោយក្រុមឧទ្ទាមនេះបានបង្កឲ្យបាត់បង់ជីវិតមនុស្សអស់យ៉ាងហោចណាស់ 30,000នាក់ កាលពីខែសីហាឆ្នាំ2016រដ្ឋាភិបាលក្រុងម៉ានីលនិងពួកឧទ្ទាមបានផ្តើមជួបជុំគ្នាជាលើកទីមួយនៅទីក្រុងអូស្លូក៏ប៉ុន្តែចំនួននោះត្រូវបានបិទបញ្ចប់ទៅវិញនៅខែកុម្ភៈនៅពេលដែលពួកម៉ៅនិយមបានបាញ់សម្លាប់ទាហានជាតិហ្វីលីពីនចំនួន4នាក់ហើយនៅដើមខែមីនាលោកឌីតាក់ទេបានបញ្ជាឲ្យប៉ូលីសនិងទាហានបង្កើនយុទ្ធនាការវាយសង្គ្រោះលើពួកឧទ្ទាមនោះវិញគឺជាការសងសឹក ដែនដីស្វាយ័តជីប្រាឡាថាដែលរបស់អង់គ្លេសដែលស្ថិតនៅជ្រោយខាងត្បូងបង្អស់នៃប្រទេសអេស្ប៉ាញកំពុងតែខ្លាយជាកម្មវត្ថុនៃចំនួនថ្មីមួយទៀតនៅក្នុងសំណុំរឿងផ្ដាច់ខ្លួនរបស់អង់គ្លេសចេញពីសហភាពអឺរ៉ុបសហភាពអឺរ៉ុបបានបញ្ជាក់ថាអេស្ប៉ាញគឺជាអ្នកដែលមានសិទ្ធិសម្រេចជាមួយនឹងអង់គ្លេសទាក់ទងទៅនឹងការអនុវត្តកិច្ចព្រមព្រៀងផ្ដាច់ខ្លួនរបស់អង់គ្លេសចេញពីសហភាពអឺរ៉ុបតែល
ដែលបានធ្វើការចោទប្រកាន់ទៅលើរដ្ឋាភិបាលអេស្ប៉ាញថាបានបំផុសបំផុលរឿងនេះដើម្បីឆ្លៀតឱកាសនេះដើម្បីទាមទារតំបន់នេះយកមកគ្រប់គ្រងវិញ នេះអសប្តាហ៍នេះលោកប្រធានាធិបតីចិនស៊ីជីនពីងនឹងធ្វើទស្សនកិច្ចជាផ្លូវការនៅលើទឹកដីសហរដ្ឋអាមេរិកក្នុងរយៈពេល២ថ្ងៃពោលគឺជាពីចន្លោះថ្ងៃទី៦ដល់ថ្ងៃទី៧ខែមេសានេះនេះគឺជាជំនួបកម្ពុជាដំបូងរវាងលោកស៊ីជីនពីងនិងលោកដូណាល់ត្រាំ់ជំនួបកម្ពុជានេះនឹងប្រព្រឹត្តទៅនៅឯលំនៅស្ថានឯកជនដ៏ស្កឹមស្កៃរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំ់ដែលស្ថិតនៅក្នុងទីក្រុងមាត់
ប្រទេសបារាំងក្រោយពីហេតុការណ៍ពិភពលោករបស់យើងនាពេលបន្តិចទៀតនេះ នៅប្រទេសបារាំងក្រោយពីហេតុការណ៍ស្លាប់បុរសជនជាតិចិនឈ្មោះលីវយ៉ាវចៅដោយសារតែគ្រប់កំភ្លើរបស់នគរបាលបារាំងកាលពីថ្ងៃទី26មិនិនាសហគមន៍ជនជាតិចិននៅក្នុងប្រទេសបារាំងបានជួបជុំគ្នាធ្វើបាតកម្មធំម្ដងទៀតនៅក្នុងទីក្រុងប៉ារីសកាលពីថ្ងៃអាទិត្យម្សិលមិញនេះដើម្បីទាមទាររោគយុត្តិធម៌ជូនគ្រួសារជនរងគ្រោះហើយនិងទាមទារឲ្យអាជ្ញាធរនគរបាលបារាំងបញ្ឈប់សកម្មភាពហិង្សាទៅលើសហគមន៍ជនជាតិចិនដែលរស់ន
ហើយបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីហ៊ុនសែនដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីហ៊ុនសែនដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីហ៊ុនសែនដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីហ៊ុនសែនដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីហ៊ុនសែនដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីហ៊ុនសែនដែលបានបញ្ជា
ដែលក្រុមបាតកោជឿថាត្រូវបាននគរបាលបារាំងបាញ់សម្លាប់យ៉ាងអយុធធរឆាកគុំជនជាតិចិនបានរិះគន់ចំណាត់ការរបស់នគរបាលបារាំងនិងភាពហិង្សាដែលប្រើប្រាស់ទៅលើជនជាតិចិនជាទូទៅសូមរំលឹកថាហេតុការណ៍បានកើតឡើងនៅយុគថ្ងៃទី 26 មីនានៅអាគារមួយកន្លែងក្នុងសង្កាត់ទី 14ក្រុងប៉ារីបុរសរងគ្រោះឈ្មោះលីវឆាវយ៉ាវអាយុ 56 ឆ្នាំបើយោងតាមការអះអាងរបស់នគរបាលបានដឹងថាអ្នកជិតខាងរបស់ជនរងគ្រោះបានទូរស័ព្ទហៅនគរប
នៅពេលនគរបាលបានមកដល់ដោយឮសូរសំឡេងទ្រហោយំនៅក្នុងផ្ទះនគរបាលក៏បានវាយទម្លុះទ្វារចូលទៅខាងក្នុងពេលចូលទៅដល់ស្រាប់តែបុរសរងគ្រោះស្ទុះមកចាក់នគរបាលម្នាក់ឲ្យរបួសនឹងកន្ត្រៃ ភ្លាមៗនៅពេលបរោះជំនិតចិនរៀបនឹងចាក់នគរបាលបន្ថែមទៀតនគរបាលម្នាក់ទៀតក៏បានបាញ់ទៅលើបរោះជំនិតចិននៅចំពោះមុខនគរបាលស៊ើបអង្កេតមន្ត្រីនគរបាលទាំងពីររូបបានអះអាងថាវាគឺជាការការពារខ្លួនដោយស្របច្បាប់តែយ៉ាងណាតាមរយៈមេធាវីការពារក្តីកូនស្រីពីរនាក់របស់បរោះរងគ្រោះដែលនៅកន្លែងកើតហេតុផ្ទាល់បានបដិសេធការអះអាងរបស់នគរបាលហើយបញ្ជាក់ថាឪពុកខ្លួនមិនបានកាន់កន្ត្រៃស្ទុះទៅចាក់នគរបាលទេគឺនគរបាលទេដែលទម្ល
ដោយសូមមិនបញ្ចេញឈ្មោះបានណាអាងដូចគ្នាថាជាមនុស្សមានបញ្ហាផ្លូវចិត្តតែងតែដើរស្រែកលូឡាកាន់កាំបិតស្រវឹងស្រាជោគជាំដើរគូទ្វារផ្ទះអ្នកជិតខាងជានិច្ចកាលពីបួនខែមុនអ្នកជិតខាងម្នាក់ធ្លាប់បានដាក់ពាក្យប្តឹងទៅស្នងការនគរបាលសង្កាត់រួចម្ដងទៅហើយដោយឡែកការពីថ្ងៃសុក្រឯកសារសម្ងាត់មួយរបស់ការិយាល័យសន្តិសុខផ្ទៃក្នុងបារាំងត្រូវបានបែកធ្លាយដែលឯកសារនេះបានសរសេរអំពីការស៊ើបអង្កេតរបស់នគរបាលសង
ដោយសារតែមានការជំរុញញុញញងពីសំណាក់ក្រុមបងធំម៉ាហ្វ្យាជនជាតិចិនដែលរកស៊ីខុសច្បាប់ដូចជាល្បែងស៊ីសងនិងអំពើប្រជាចារនៅតំបន់ទីក្រុងប៉ារីបន្ថែមពីនេះរដ្ឋាភិបាលចិនតាមរយៈស្ថានទូតខ្លួនក៏បានកេងចំណេញនយោបាយបំផុសបញ្ហានេះឲ្យកាន់តែធំដោយទម្លាក់កំហុសទៅលើសមត្ថកិច្ចបារាំងគូបញ្ជាក់ថាបាតកម្មតវ៉ាទាំងអស់នេះកើតឡើងចំពេលដែលបរិយាកាសនយោបាយបារាំងកំពុងតែតានតឹងដោយការឃោសនាបោះឆ្នោតប្រធានាធ
ដែលបានសម្លាប់នឹងបួនអ្នកផ្សេងទៀតបានរស់របួសនៅឯវិហារស៊ូហ្វីនេះព្រឹកព្រលឹមថ្ងៃអាទិត្យម្សិលមិញដោយមនុស្សមួយក្រុមដែលប្រដាប់ទៅដោយដំបងនិងកាំបិតនេះបើតាមសម្ដីរបស់ប៉ូលីសក្រុមក្នុងចំណោមអ្នកដែលស្លាប់ទាំងនោះគឺមានស្ត្រីចំនួន 4នាក់ប៉ូលីសបានចាប់ជនសង្ស័យចំនួន 3នាក់ក្នុងនោះក៏មានទាំងអ្នកថែរក្សាវិហារម្នាក់ផងដែរ Wichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianu nang Kampong Cham 94.5 MHz. លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីអំពីអ្នកតាមដានបញ្ហាសង្គមចង់ឃើញអុកញ៉ានៅកម្ពុជាជាមនុស្សស្អាតស្អំជួយជាតិនិងមិនរកស៊ីខុសច្បាប់បន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាអមរជនានិងវិភាអំពីអ្នកប្រើប្រាស់ផ្លូវនៅស្រុកខ្មែរយកទម្លាប់ធំជាងច្បាប់នៅក្នុ
ដែលបានជួបជុំគ្នាដើម្បីពិភាក្សាពីបញ្ហាប្រឈមនៅក្នុងប្រទេសកម្ពុជាលោកដំបងរវាងលោកដូណាល់ត្រាំនិងលោកស៊ីជីនពីងនេះទីជាស្នាក់សារព័ត៌មាននៅព្រឹកនេះរៀបចំជូនដោយសពិសីហើយនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានេតិបទយុការរបស់អឹមណាវិនដែលនិយាយអំពីបរិវត្តអ្នកបោះឆ្នោតមកពីខេត្តក្រុងខ្លះចង់បានសេវាសុខាភិបាលល្អជាងពេលបច្ចុប្បន្ន ចាប់ពីពេលនេះតទៅដើម្បីទទួលបានគោរមងារជាអុកញ៉ារដ្ឋាភិបាលបានតម្រូវឲ្យសប្បុរសជនត្រូវធ្វើអំណោយជូនរដ្ឋដែលមានតម្លៃលើសពី50ម៉ឺនដុល្លារសហរដ្ឋអាមេរិកឡើងទៅនៃវិធីបញ្ហាសង្គមយល់ឃើញថាការផ្តល់គោរមងារអុកញ៉ារដ្ឋាភិបាលគួរតែដាក់ចេញនៅលក្ខន្តិកៈឲ្យបានច្បាស់លាស់បន្ថែមទៀតមិនមែនកំណត់ត្រឹមតែចំនួនទឹកប្រាក់បរិច្ចាគមួយមុខតែប៉ុណ្ណោះទេតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍របស់សោភិ
ប្រសិនបើមានតម្លៃលើសពី10ម៉ឺនដុល្លារ រដ្ឋនឹងជូនមេដាយសប្បុរសជាតិថ្នាក់លេខ 1 ចំណែកសប្បុរសជនដែលបានធ្វើអំណោយជូនរដ្ឋក្នុងតម្លៃលើសពី50ម៉ឺនដុល្លារឡើងទៅនឹងត្រូវរដ្ឋាភិបាលស្នើសុំប្រាំ 50 ប្រតិយទានក្រុមងារជាឧបញា
លោកតុងសុប្រាជអ្នកស្រាវជ្រាវបញ្ហាសង្គមយល់ថាការសម្រេចរបស់រដ្ឋាភិបាលនេះគឺជាការត្រឹមត្រូវជាការត្រឹមត្រូវព្រោះថាដើម្បីកុំឲ្យមានអតិផរណៃអង្គការនៅកម្ពុជាលោកតុងសុប្រាជយើងឃើញថានឹងជាការត្រឹមត្រូវកាលណាតម្លៃឲ្យវាបានខ្ពស់ចឹងវាមានន័យថាបានគុណអីក៏បានខ្ពស់ចឹងវារឿងជ្រើសរើសមានន័យថាការពិចារណាមុនការចំណងការគួរនឹងគឺថាធ្វើយ៉ាងណាឲ្យបានគាត់ចូលរួមចំណែកក្នុងការកសាងតបមើលគឺគាត់បានពួកញ៉ាយប
ហើយវាជាតម្លៃដែលមានកូវាមានការកើនឡើងដែរអញ្ចឹងដល់កម្រិតទាំងទៅវាកាត់បន្ថយឈ្មោះដែលអង្គការអង្គការឲ្យគាត់មានតម្លៃ លោក តុង សុផ្រៃត បន្ថែមថា ការ ធ្វើ ដូច្នេះ ក៏ ដើម្បី ធានា បាន នូវ គុណភាព នៃ ក្រុម ងារ ជា អង្គការ នៅ កម្ពុជា ផង ដែរ លោក តុង សុផ្រៃត វា មែន ទេ ទៅ វា ជា ឈ្មោះ គាត់ តា ការ ក្រុម ងារ គឺ ការ ចូល រួម ចំណែក ក្នុង ការ កស សាង ជាតិ តា ក្នុង នាម គាត់ ជា ដែលគាត់បានចូលរួមនឹងប្រជាការលើកទឹកចិត្តដើម្បីឲ្យគាត់ចូលរួមហើយវាជាគុណនៅតម្លៃរបស់គាត់ដែរសម្ញទៅគឺយើងមើលឃើញលក្ខណៈអញ្ចឹងប្រសិទ្ធគាត់មានវាហើយវាហាក់ដូចជាគាត់មានគុណតម្លៃនៅឈ្មោះគាត់ខាងក្រៅនេះនេះថាចាប់ថ្នាក់គាត់មួយជាផ្នែកមួយមានតម្លៃដែរការដំឡើងថ្លៃនេះក៏ត្រូវបានអ្នកតាមដានស្ថានភាពសង្គមនិងនយោបាយមើលឃើញថាមិនបានបង្កជាផលរំលោភអ្វីទេដល់សង្គមជាតិលោកមាសនេះអ្នកស្រាវជ្រាវ
ការបរិចាគលុយទៅជូនរដ្ឋដើម្បីឆ្លើយទៅជាអង្គការនឹងវាមិនខុសអីទេណាអង្គការសំខាន់ត្រង់ថាយើងអត់មានប្រព័ន្ធអីមួយដែលសម្រាប់ធ្វើការតាមដានថាតើអង្គការមួយនិមួយនេះដូចទៅតាមពីណាមកបាទដូចជាឧទាហរណ៍ថា អ្នកខ្លះគេក៏ទីសង់សាលារៀននេះក៏បានឡើងអង្គការដែរប៉ុន្តែដល់ពេលយើងលើប្រភពលុយកាក់ទៅក៏បានពីណាមកបានអាឡប់នាំរបស់អត់បងពួនចូលទៅណាដោយសារតែគាត់ធ្វើសាលារដ្ឋហ្នឹងក៏ប្រកាសបើអាចស្ដល់លទ្ធភាពឲ្យគាត់នាំឲ្យបានចូលទៅអត់បងពួនទៀតទៅហើយក៏បានជួបអង្គការលោកបណ្ឌិតមាសនេះបន្ថែមតែឲ្យមានអ្នកខ្លះទៀតហ្នឹងអត់ប្រវត្តិលោក យ៉ាងតែចាក់តែយាយជីក្រៅលោកប៉ុន្តែយកតែចង្វក់យឺរ៉ូស៊ីនៀនក៏កើតតែជាអង្គការអញ្ចឹងឆ្លាក់ខ្ញុំក៏គណៈអង្គការមិនចំទាស់ទេពីរឿងការបង់វិធីសាធារណជំនួសណាសម្រាប់លោកសនជ័យប្រធានសម្ព័ន្ធគណៈអនុយុភិតសង្គមវិញក៏ពុំសូវជាយល់ខុសគ្នាប៉ុន្មានដែរពីលោកបណ្ឌិតមេនីក៏ប៉ុន្តែលោកសនជ័យថាលោកពុំចាប់អារម្មណ៍ទៅលើការដំណោះថ្លៃដើម្បីបានក្រុមងារនោះទេប៉ុន្តែលោកចាប់អារម្មណ៍ទៅលើលក្ខណ
มทะเลอาบกระเล็กอันนั้นให้มันส่งเวอร์บอกเนี่ยเกี่ยงขณะเฟรดเดลคลาลอยเวียเกี่ยวไว้มวยเดลมันอาจซอยซองทะเลก้นน้ำลายมาเนี่ยเป็นต่อไปเลี้ยงไว้ได้ยังประสานเกิดตามปีก้นน้ำลายเกี่ยงการเกิดทะเลน้ำลายต้นตำคืนนี้เนี่ยวิพีนตามดันปัญหาสังคมยุคคืนแท้รัฐบาลบ้ากูตายกับนัดและคันติกะจะมาล่อหน้ามวยดำใบปอดกรมงี้จีออกเนี่ยสำหรับเนี่ยสราจเรียวดำใบแก่ภิวัตสังคมโลกบันดันมีนี้ออกเงากูตายเชื่อบุกโกดากูออกรบมีนกนทอโรคซีสจรัดนังช่วยก่อสังจีดโลกมีนี้เราทำอีบ้าก็แต่คือไม่ต่อยกันขนาดลอยเรื่องปางมาต่อยคนเจรัดต่อยเจ็บพ่อหรือก็อย่างไรบ้างนี่คือเรื่องสำคัญช่วงประสบมาแต่บางยมเราตีกินยีนได้เกี่ยวกับลอยหาสมัยสว่างได้เกี่ยวกับออกเงาแต่เราออกเงาเนี่ยบอกเงาคือคือยีนป่านี่คือเจี๊ยบคุณทอมโอเคเจี๊ยบคุณหนุ่มไหลมวยแต่สร้างชั่วปีมวยลอยท้องกับออยเรียนแต่บางลูกมินี่บันแทนเขายังอัดกระทาเนี่ยในไอเดียที่ตุ๊กจะรับไอ้ฟ้าหรือตุ๊กจะรับอย่างไม่คล้านอ่ะพวกเชียร์เรื่องอะไรที่เกี่ยวตายจนกระทาจะเพี้ยหรือกระทายบ้านกูจะด่าเรื่องนึงจะเอาจะเพี้ยแต่ไม่คือการจะเชื่อที่บ้านแบบอัดที่กระทาเนี่ยขณะสมบัติในองค์งานกลายเป็นเรื่องลุยตามมีไอเดียจำนายลูกตรงสุปรายวิ่งยนต์มือบาดเซ็งจิตแท้และขั้นติกะในขณะสมบัติดำใบบานกรมงี้จบเนี้ยมันจำใบกำนัดไอเมนเพียสมกสมันปิตีและขั้นติกะนั่งยมกระทาดีกว่ามันจำใบมีและคันนั่งเถอะมีไอ้พอที่ได้แบบนี้ก่อนท่ารับได้รับท่าบ้าก่อนเลือกตั้งก่อนเจียกาเลือกสำคัญเลือกสตุยโปรโมชั่นนั่นมีนะเลือกง่ายเลือกตัวปูดำใบเอาอีกนิดเนี่ยมีนั่งก่อนมีโตรวมอย่างไรเนี่ยก็บริจาคยังกระทาเบอร์กวาดจับดาวมันนั่งเถอะก่อสังเกตมันนั่งหายกวาดทานชุบเนี่ยหายกวาดอาจีในทางกวาดอาจช่วยเลือกอีกนั่งยึดอีกอาจจะโจรวมจำไหนโดยโจรวมคนจะอุปหาจังอ่ะแล้วลุยสังกาก็การตะข่าวชายน้องก่อนก็มีการหลับดูยังไงนะสถาคนอาจจะรู้มิตรในยึดประสันจีเลือกที่ไปในกฎที่ตรงเงียบงานคนอาจจะรู้ในโดยออกงานห้องเที่ยวจังกวัดมีนโดยทุกคนให้ก็จะรู้ในคุณเจ้าสถา
ចូលរួមចំណែកបែបសង្គមមួយទៀតមួយផ្នែកទៀតក្រៅពីបរិយាកាសបាលទទួលបន្ទុកហ្នឹងគឺគាត់អាចចូលរួមទៅលើគណៈកម្មការហ្នឹងវាជាផ្នែកមួយសង្គមប្រឡំទៅតែបាទតែលោកចង់ឲ្យរដ្ឋាភិបាលពិចារណាទៅលើការកំណត់អាណត្តិរបស់ខ្ញុំម្នាក់ៗលោកតុងសុប្រាញ់ខ្ញុំយល់ឃើញថាការដែលតម្លើងហ្នឹងជាការតម្រូវឲ្យអាសឹកមើលដុល្លារហ្នឹងឲ្យខ្ញុំគិតថាគួរណាតែបន្ថែមអាណត្តិមួយទៀតសម្រាប់ពួកគាត់ណាគិតថារបស់ឆ្
ជាអង្គការបន្តទៀតអានឹងគឺគាត់គួរណាប្រថែម50,000ទៀតប្រសិនបើគាត់ទូទាទៅមុខហ្នឹងមានន័យថាឲ្យគាត់ប្រឹងប្រែងបន្តទៅទៀតអញ្ចឹងមានន័យថាកាត់បន្ថយឈ្មោះអង្គការដែលពីមុនមកហ្នឹងគឺយើងចាប់ដើមកាត់បន្ថយ ចរើនចរើនមែនតើចង់និយាយថាវាស្នើងារទៅបីលងាយលេងសើចដាក់គ្នាហ្នឹងក៏អ្នកដែលនៅតាមភូមិធម្មតាក៏អត់គ្នាទៅតាមទីអង្គការហ្នឹងដែរអញ្ចឹងវាហាក់ដូចជាខុសចម្លៃនៃប្រមងារហ្នឹងចំពោះលក្ខខណ្ឌទីកដើម្បីទទួលបានក្រុមងារនេះលោកសុនជ័យប្រធានសម្ព័ន្ធគណៈនាយកភាពសង្គមចង់ឲ្យអង្គការគួរតែជាមនុស្សដែលមានកេរ្តិ៍ឈ្មោះល្អនិងមិនពាក់ព័ន្ធនឹងអំពើខុសច្បាប់នានាលោកសុនជ័យ ក្រមងារជាអង្គការនឹងអត់អោនដែរថាតែធ្លាប់បង្កអំពើហិង្សាលើនារីភេទជាដើមអង្គការដែលមានការពាក់ព័ន្ធជាមួយនឹងការកាប់បំផ្លាញព្រៃឈើលក្ខណៈហ្នឹងណាអ្នកវិភាគសង្គមមានសុទ្ធិនិយមថាលក្ខណៈមានការកំណត់លក្ខខណ្ឌទីកាច្បាស់លាស់នោះនឹងធ្វើឲ្យក្រមងារជាអង្គការនឹងអត់អោនដែរថាតែធ្លាប់បង្កអំពើហិង្សាលើនារីភេទជាដើមអង្គការដែលមានការពាក់ព័ន្ធជាមួយនឹងការកាប់បំផ្លាញព្រៃឈើលក្ខណៈហ្នឹងណាអ្នកវិភាគសង្គមមានសុ
cặp sư được gọi đó phi ai đại vi là o chân tới rồi nó phi ở nhà nó cứ chịu cho tới chân là ai xem nhưng trong khi đi là bỏ ở nhà nó cứ chuyển đi mỗi ta chia ca của rốt rồi bỏ mà hai chung chú tư cả nà thì khơi gặp nhà từ nhà cứ chỉ kết phá những anh ta bỏ còn khơi mất rõ mà nó cứ chuyển lúc tới chân đó nó còn nói tôi sắp ngay đi và tôi nà khơi gặp nhà nó cứ chỉ trong tay để được tôi sắp nuôi chung đồ phim như vậy chân đó cô có xong có thể tăng bị chiều một phần chân nằm muốn Paul cứ chập tăng bị chân nằm một phần mỗi đời cả sắp buồn mốc đầm bầy bàn tự tùa cô đồng nghĩa cho ông nhé sắp ra chút đầm rời ai thua ẩm nào chung rõ trong tại đọc một đồ la lãng tư tay phần nông bà tạm cả sẽ chiếu chập bị chân nằm một phần mỗi đời cả sắp buồn đào chân nằm bị bọn đập buồn Campuchia mới đọc nhà dàng hỏi nắp bị rồi nhẹ rồi hồ đọc chân nằm bị bọn phần buồn chung nuôn đọc nhà bàn cả làng đọc buồn rồi nhẹ nâng bần to cả làng đọc phần chia phần bị rồi nhẹ kết trầm tạm chân nằm bị bọn đập buồn Các vị thí ní xã hạ cả ốp thăm đời Cambrobiotic chia phần lật tập hòa thoa mà chết mở rơi phía rối, miên phần sức tập phiêu khu phúa đo sâu cổ phiếp, đôi chia xùm ruôn đo cà rùm rây à há, bầm bạch stress, phương áp bí xa bài bán xùm rán lụa xù ruôn, nâng bầm bạch cà chư sân lạ chân. Cambrobiotic chia phần lật tập hòa PPM nâng Conferel, hào chai chai đo cổng hôn DKSH. สกอตเชียร์ไลท์ไอเกตินในการบัญชีซีอูเอสศึกษาดับเบิลคุณภาพศึกษาดับเบิลสมรรถภาพบัญชีชีวะศึกษาในซีอูเอสซินเวนจูจึงกรมหุ้นแต่เมื่อกดได้นอนประดับมุกคาเฟ่ปีไปลันเนื่องมาโดยเกลีคริสตานมิโครเฮรันเมทอลโอเอลซีดับเบิลกุมเนตริจมรันเนื่องสลาเรียนอันตรธิบอเมริกันเอไอเอสจีสลาจำเนตูเตอร์ขมายได้พัดเอาตัวเลือกคุณภาพวินัยเนื่องเสวากรรมชอมมิตีปีโจเรียนไงตีมาเผยไขมีนาชนำปีปอนด์ดับประปีนิตต่อเตอร์ เดสละประกาศกัมพูชีอริยเปิลจึงมวยชนะมกหอยได้แล้วก็บาจราจอบันรัฐบันตั้งการอนุวัตฉบับจราจอบเพื่อกุกทำไมนั้นการภาพในจุ่มปูเนี่ยละมือฉบับปัญไตประตูใบจีจางนี่ก่อได้ก็เกิดสังเกตเคยท้าเนี่ยปลายปลาเพลย์มวยจำนวนทมในใต้ประกันตุ่มหลบจ้ามันก็รูปตามฉบับจราจอบเพื่อกุกทำไมนี่ดอดายนี่ก็ประตูใต้ปูกอดยกตุ่มหลบพุ่มจิงฉบับตอนนี้สมศักดิ์บริพิตรบอกเอเมริกา
ជាងមួយឆ្នាំមកហើយដែលនគរបាលចរាចរណ៍ខ្មែរនៅទូទាំងប្រទេសបានចាប់ផ្ដើមរឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្មីមេត្រាមួយចំនួននៅក្នុងច្បាប់ចរាចរណ៍ផ្លូវគោកនេះមានលក្ខណៈរឹតបន្តឹងនិងតឹងតែងជាងច្បាប់ចរាចរណ៍ផ្លូវគោកចាស់ដោយចំពោះការផាកពិន័យតែម្ដងយោងតាមច្បាប់ថ្មីជនណាដែលប្រព្រឹត្តល្មើស ឬក៏រំលោភទៅលើមេត្រាណាមួយនៅក្នុងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនិងត្រូវផាកពិន័យជាទឹកប្រាក់យ៉ាងធ្ងន់ធ្ងររឺអាចនឹងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារថែមទៀតផងចាប់តាំងពីបើកយុទ្ធនាការរឹតបន្តឹងការអនុវត្តច្បាប់នគរបាលចរាចរណ៍បានត្រួតពិនិត្យយានជំនិះរាប់សែនគ្រឿងក្នុងនោះការផាកពិន័យម្ចាស់យានជំនិះដែលប្រព្រឹត្តល្មើសច្បាប់ក៏បានធ្វើឡើងជាបន្តបន្ទាប់ផងដែរ ជាការពិតការរឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្មីតាមរយៈការផាកពិន័យយ៉ាងដូចនេះបានក្លាយទៅជាដង្គាបចាប់បង្ខំឲ្យប្រជាពលរដ្ឋអនុវត្តតាមប៉ុន្តែជាការកត់សម្គាល់បើទោះបីជាមានការផាកពិន័យធ្ងន់ធ្ងរយ៉ាងណាក៏ដោយក៏គេសង្កេតឃើញថាអ្នកប្រើប្រាស់ផ្លូវមួយចំនួនធំនៅតែប្រកាន់ទម្លាប់ចាស់ដដែលការប្រកាន់ទម្លាប់ចាស់មិនគោរពច្បាប់ មិនមែនមកពីអ្នកប្រើប្រាស់ផ្លូវធ្លាប់ខ្លួននឹងច្បាប់ចាស់ដែលធូររលុងហើយមិនទាន់សម្របខ្លួនបានទៅនឹងច្បាប់ថ្មីដែលតឹងតែងនោះទេនោះក៏មកពីសង្គមកម្ពុជានិយមតម្កល់ទម្លាប់ឲ្យធំជាងច្បាប់តែម្ដង សព្វថ្ងៃនេះនគរបាលចរាចរណ៍កម្ពុជានៅតែត្រូវបានដាក់ពង្រាយដើម្បីរឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ក៏ប៉ុន្តែគេនៅតែសង្កេតឃើញថាអ្នកប្រើប្រាស់ផ្លូវនៅកម្ពុជានៅតែមិនគោរពច្បាប់នៅគ្រប់ទីកន្លែងទូទាំងប្រទេសកម្ពុជាមនុស្សមួយចំនួនមិនបានយកច្បាប់ជាធំឡើយតែបែរជានាំគ្នាប្រព្រឹត្តទៅតាមការនឹកឃើញទៅតាមទម្លាប់របស់ខ្លួនដដែលនៅតាមផ្លូវគេនៅតែប្រទះឃើញការជិះបញ្ច្រាសផ្លូវការមិនគោរពភ្ល
ដែលមានការប្រើប្រាស់ច្រើនជាងមុនក្នុងការប្រមូលដកកាយសម្បត្ថិនិងមិនពាក់មួកសុវត្ថិភាពអ្នកបើកបរដោយគ្រឿងស្រវឹងនិងមិនពាក់ខ្សែក្រវ៉ាត់នៅពេលបើកបរថយន្តជាដើម ការប្រកាន់ទម្លាប់ចាស់របស់អ្នកប្រើប្រាស់ដងផ្លូវយ៉ាងដូច្នេះកំពុងតែធ្វើឲ្យប្រសិទ្ធភាពនៃការអនុវត្តច្បាប់ចរាចរណ៍ថ្មីថយចុះប៉ុន្តែគេពិបាកនឹងបន្ទោសអ្នកប្រើប្រាស់ផ្លូវតែឯណាដែលនៅតែប្រកាន់ទម្លាប់ចាស់មិនព្រមគោរពច្បាប់ចរាចរណ៍ផ្លូវគោកថ្មីការអនុវត្តច្បាប់មិនបានទូលំទូលាយស្មើភាពគ្នា ចំពោះប្រជាពលរដ្ឋទូទៅនៅទូទាំងប្រទេសក៏ជាមូលហេតុសំខាន់មួយដែរដែលធ្វើឲ្យប្រជាពលរដ្ឋនៅតែរក្សាទម្លាប់ប្រើប្រាស់ផ្លូវតាមបែបចាស់ដដែលនៅកម្ពុជាសប្តាហ៍នេះបញ្ហាចរាចរណ៍នៅតែជាក្តីបារម្ភពីសំណាក់អ្នកប្រើប្រាស់ផ្លូវថ្នល់គ្រប់គ្នានិងគ្រប់ពេលវេលាទាំងអស់ ជារៀងរាល់ថ្ងៃមនុស្សយ៉ាងហោចណាស់6អ្នកស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍របាយការណ៍របស់ក្រុមការងារគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបង្ហាញថាគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជាភាគច្រើនបណ្តាលមកពីការមិនគោរពច្បាប់ចរាចរណ៍ក្រៅពីនេះគ្រោះថ្នាក់ចរាចរណ៍ក៏កើតឡើងផងដែរដោយសារឥរិយាបថធ្វេសប្រហែសរបស់អ្នកបើកបរផ្សេងទៀតដូចជាការបើកបរហួសល្បឿនកំណត់បើកបរក្នុងពេលស្រវឹងនិងករណីយ
នេះគឺជារឿងមួយគួរឲ្យលើកទឹកចិត្តណាស់ព្រោះវាបានធ្វើឲ្យប្រជាប្រដ្ឋខ្មែរងាកមកចាប់អារម្មណ៍ស្វែងយល់ពីច្បាប់បានច្រើនជាងមុនប៉ុន្តែការស្វែងយល់ពីច្បាប់នៅមិនទាន់គ្រប់គ្រាន់ទេប្រជាប្រដ្ឋទាំងអស់ត្រូវតែតាំងចិត្តផ្លាស់ប្ដូរទម្លាប់របស់ខ្លួនបើមិនទាន់បានទាំងស្រុងក៏ត្រូវធ្វើជាបណ្ដាបណ្ដាដែរព្រោះបើពុំដូច្នោះទេប្រជាពលរដ្ឋអ្នកប្រើប្រាស់ដងផ្លូវខ្លួនឯងគឺជាអ្នក
ដែលបណ្ដាលមកពីទម្លាប់មិនគោរពច្បាប់របស់ខ្លួនឯងតែម្ដងដោយឡែកចំពោះការអនុវត្តច្បាប់វិញនគរបាលចរាចរណ៍គួរតែធ្វើឲ្យបានជាប់លាប់មិនមែនធ្វើឈប់ធ្វើឈប់ឡើយទន្ទឹមគ្នានេះការអប់រំការផ្សព្វផ្សាយច្បាប់ចរាចរណ៍ទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសនៅតាមតំបន់ដាច់ស្រយាលតែម្ដងក៏ជារឿងចាំបាច់មិនអាចខ្វះបានដូចគ្នាដែរ www.khmer.rfi.fr ទស្សនៈព្រឹត្តិការណ៍ពិភពលោក
នៅដែលបានជម្រាបជូនខាងលើហៅថានីយសប្តាហ៍នេះនៃប្រធានាធិបតីចិនលោកស៊ីជីនពីងនិងមកធ្វើទេសនកិច្ចជាផ្លូវការនៅលើទឹកដីសហរដ្ឋអាមេរិកក្នុងរយៈពេល 2 ថ្ងៃពលគឺពីចន្លោះពីថ្ងៃទី 6 ដល់ថ្ងៃទី 7ខែមេសាឆ្នាំនេះនេះគឺជាជំនួបកម្ពុជាដំបូងរវាងប្រធានាធិបតីនៃប្រទេសទាំងពីរជំនួបនេះនឹងប្រព្រឹត្តទៅនាលំនៅស្ថានឯកជនដ៏មហាស្គមស្កៃរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំដែល
នឹងមានចំនួនកម្ពុជារវាងមេដឹកនាំទាំងពីររូបនេះឡើយតើប្រមុខរដ្ឋទាំងពីរអាចនឹងលើកយកពីបញ្ហាអ្វីខ្លះយកមកពិភាក្សាគ្នាតើតនេះសូមស្ដាប់បទអន្តរការណ៍របស់ពលិនដាវីតដំណើរទស្សនកិច្ចផ្លូវការរបស់មេដឹកនាំចិននៅលើទឹកដីសហរដ្ឋអាមេរិកត្រូវបានប្រកាសដោយក្រសួងការបរទេសចិនកាលពីខែកុម្ភៈឆ្នាំនេះភ្លាមៗនោះផងដែរសិតាវីមិនក៏បានអះអាងបញ្ជាក់ព័ត៌មាននៃទស្សនកិច្ចផ្លូវការនេះបើតាមកម្មវិធីបដិសន្តិក
ដែលបានធ្វើការមួយនៅថ្ងៃប្រហស្សទី 6 មេសានេះដើម្បីទទួលស្វាគមន៍លោកប្រធានាធិបតីស៊ីជីនពីងនៅភារកិច្ចមែនទែនទៅលោកស៊ីជីនពីងនឹងក្លាយជាប្រមុខរដ្ឋទី 2នៅលើពិភពលោកដែលត្រូវបានលោកដូណាល់ត្រាំទទួលស្វាគមន៍នៅលំនៅឋានឯកជនម៉ាអាឡាហ្គោបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនជូអាបេដែលបានមកធ្វើទស្សនកិច្ចជាផ្លូវការកាលពីខែកុម្ភៈកន្លងទៅនេះដំណើរទស្សនកិច្ចនេះក៏ឲ្យលោកស៊ីជីនរ
ហើយមានត្រឡប់មកពីនិតសម្ដីកន្លងមករបស់លោកដូណាល់ត្រាំការពីប្រមាណខែមុននេះគឺគេមិនអាចដឹកស្រមៃបានថានឹងមានចំនួនកំពូលវាមានដំណំរិចចិនឡើយសូមបញ្ជាក់ផងដែរថាការពីកំឡុងយុទ្ធនាការឃោសនារបស់ឆ្នោតប្រជាធិបតីលោកដូណាល់ត្រាំតែងធ្វើការវិប្រហារឲ្យគុណប្រជាជនទាំងយុយដោយបាននិយាយថាប្រទេសចិនលួចការងារពលរដ្ឋអាមេរិករាប់លាននាក់ហើយលោកត្រាំក៏បាននិយាយកំពីកំហែងបើកសង្គ្រាមប្រជាកម្មជាមួយប្រទេសចិន តាមរយៈការដាក់បង្ខំយកពុនអាកលលើការនាំចូលទំនិញមកពីប្រទេសចិនលើកពីនេះទៅទៀតព្រមៗក៏បានចោទប្រកាន់ចោលខ្លាយជាប្រទេសអាមេរិកកាលពីខែវិច្ឆិកាឆ្នាំ2016កន្លងទៅនេះលោកដូណាល់ត្រាំក៏បានបង្កបញ្ហាធ្វើឲ្យប្រទេសចិនក្លាយជាសត្រូវជាតិផងដែរតួយ៉ាងដូចជាការបញ្ចង់គោរពគោលការណ៍អធិបតេយ្យចិនតែមួយដែលប្រទេសចិនកុម្មុយនីស្តដីគោកបានដាក់ចេញចាប់តាំងពីឆ្នាំ1961ដើម្បីទាមទារឲ្យគ្រប់ប្រទេសទាំងអស់ប៉ុន្តែ
ដែលជាសន្តានជាមួយលោកស្រីសៃអ៊ីងវិនប្រទេសប្តីកោះតៃវ៉ាន់ប៉ុន្តែស្ថានភាពហាក់បានស្រួលបួលឡើងវិញក្រោយពីមានកិច្ចសន្តានតាមទូរស័ព្ទពីលោកដំបងជាមួយប្រមុខមេដឹកនាំចិននិងអាមេរិកកាត់ខែកុម្ភៈឆ្នាំ2017កន្លងទៅនេះក្នុងកិច្ចសន្តានោះលោកចាំបានបន្ធូរបន្ថយអារ្យាបទដោយបាននិយាយក្រឡាសម្ដីទាំងស្រុងគឺប្រកាសទទួលស្គាល់គោលការណ៍ទឹកដីភាពចិនតែមួយការផ្លាស់ប្តូរកាយវិការនេះហើយជាបុព្វហេតុចម្បងនាំឲ
ដែលមានការចូលរួមចំណែកក្នុងការកំពុងនេះគឺមានគោលបំណងបើផ្លូវឲ្យថាដឹកនាំទាំងពីររូបស្គាល់គ្នាកាន់តែច្បាស់ថែមទៀតនេះជាគោលដៅដ៏សំខាន់ជាងអ្វីៗទាំងអស់ពោលគឺសំខាន់ជាងការដោះស្រាយបណ្ដាសំណុំរឿងដ៏រសើបរវាងប្រទេសទាំងពីរបើតាមលោកកណ្ដោក្លាស់ផាល នាយកទូតបន្ទុកផ្នែកអាស៊ីប្រចាំវិទ្យាស្ថានខេនេជីឥនដាវមិនហ្វរអ៊ីនធឺណាសិនណលភីសប្រចាំនៅទីក្រុងវ៉ាស៊ីនតោនបានវិភាគឲ្យដឹងថាប្រមុខរដ្ឋទាំងពីរនឹងព្យាយាមមិនបញ្ឆេះសង្គ្រាមពាក្យសម្ដីក៏តែពីលើបញ្ហាប្រធានបទទូទៅជុំវិញបញ្ហាសេដ្ឋកិច្ចមកជជែកពិភាក្សាចំណែករូបអឺហេនរីលេវិននៃវិភាគប្រចាំការិយាល័យឯកជនអលប្រៃសុនរៃគ្រុបដែលជាក្រុមហ៊ុនមានចំណាញផ្ដល់ប្រឹក្សាយោបល់ផ្នែកជ
ตัวอย่างโดยที่สนมเรื่องในกิจกรรมระเวียงอเมริกันในบัตรนิวเคลียร์ประเทศเกาหลีกันจึงจุ่มลูกแดนสมบัติจังทันทบงและสนมเรื่องอัตราไฟฟ้าต่อไต้หวันตอนล่างบอกประธานาธิบดีครองวอชิงตันบานเตียนที่อัตราไฟฟ้าครองเปกังได้สัมผัสเรื่องประเทศเกาหลีกันจึงโดยไม่เป็นเจ้าเป็นเจ้าไอ้ประเทศมวยนี้บอกบังเจ้ากรรมวิธีเปิดอาวุธนิวเคลียร์ปล่อยลูกนั่งอาวุธมิสไซล์บาลิสติกทำไมนี้ประเทศจีนมันประกาศชุบนอมเจ้าชุ่มท่อปีประเทศเกาหลีกันจึงการนี้นั่นถืออ
ដែលខ្វែងយល់មកគ្នាផងដែរក្នុងសំណុំរឿងចំនួនដែនសមុទ្រចិនខាងត្បូងដូចយើងបានដឹងរួចមកហើយស្ថានភាពប្រទេសចិនកំពុងតែទាមទារគ្រប់គ្រងអធិបតេយ្យភាពដែនសមុទ្រនេះស្ទើរតែស្រុងក៏ប៉ុន្តែសារ៉ាមិចបានបដិសេធដោយផ្អែកលើអំណាចហំណាងអំពីសេរីភាពនៃការធ្វើនាវាចរដែលប្រទេសចិនគ្មានសិទ្ធិគ្រប់គ្រងដែនសមុទ្រនេះតែម្នាក់ឯងឡើយលើសពីនេះប្រទេសចិនក៏មិនសប្បាយចិត្តឡើយចំពោះការដាក់ពង្រីប្រព័ន្ធមីស៊ីល
สกัดมาพิบโจที่อเมริกในกรณีการทบุงคือจีการกรณีความหายต่อสันติสกุลบอกลุ่นสำหรับกรรมวิธีปวดมีระบบวิจุมรังเอไฮฟีเปิลปรึกปีมองปรำปีดอมมองปรำใบหนึ่งปีมองดับกันละดอมมองดับมวยไทโรซิลปีมองมวยดอมมองปีหนึ่งปีมองบุญกันละดอมมองปรำหนึ่งปียุบปีมองปรำปีดอมมองปรำใบสำหรับวิจุมรังเอไฮฟีปีพบลูกทัดของไหลระบบลูกเนี่ยเดสนาซาปอร์มิณในที่เดสนาซาปอร์มิณเนื้อประเทศนี้ริบจำชุนได้ซอฟอิไซแต่กระแสขมายนึกไงนี้บานจิงสายดาวน์แล้วจะเลือกพฤติการเรื่องอะไรคลาสยังดับซอฟอิไซประเทศเดือนสำคัญจิงเกนเนื้อตุ่มปอมมกในกระแสพนมเป็นปอในไงนี้บานเอาดำไล่จุ่มเป็นประเทศเดืองการดำล้างคล้ายดำใบตัวบานกระมังงี้ออกเนี่ยในกัมพูชีพนมเป็นปอบานเอาจุ่มนองจึงในประเทศเดืองนี้แท้รัฐท่าปีบ้ากำนัดปีการทั่วอำนาจโจรสเลือปี50,000ดอลลาร์ดำใบบานเงี้ยจะออกเนี่ยกษัตริย์ดาวบันปามเรืองระบาครุนแท้รถท่าปีบาลบันเจงอนุกฤษทำไมมุ้ยกำนัดปีจำนวนตะประเทืออำนาจโจรสเลือปีแฮสมเบอร์ดแล้ดำใบบานตัวกรมงี้จะออกแง่ดาวตะประนี้มีจำนวนการปรามดองมาเปรียบเทียบจีมวยหนึ่งอนุกฤษจ่าจำนายกษัตริย์แคมเบรดเดลีได้พิจารณาจับอารามประเทศเรื่องเซิงปีกษัตริย์ดตในไงจันนี้บันเอาจำนองจึงในประเทศเรื่องระบาครุนแท้โลกฮอนซานจะหาแต่เล็กแค่อนุมัติกลแกบันดาสันสำหรับเตรุไดลเกจูลอัยมาไดกัมพูชีปูปูจัดประมวยแค่บันตัวปีกระทรวงสุขาภิบาลบ้านแห่มันอัยมินกาปูปูจำนวนลงในยูโรมันเตรุนแซนบันอนุมัติโยพรมเลกลแกบันดาสันมุยได้อนุญาตเอาเตรุการเจงปีประเทศมาได้สี่ชั่วในกัมพูชีเจงปีประเทศบันลงเสรจูบันเองรัฐเลขาธิการกระทรวงมหาดไทยนังจีอนุประเทศคณะกรรมการจีดประโยชน์ประชังการช่วยดมนุษย์บ้านอัยแคมเบรดเดลี่ดังแท้โลกคนสร้างบานจอดตะเล็กแค่เลโกการนี้หายโปลคือจิมุกแค่บรรทออปีเวียตรบานดาจุนนำใบสนาสมการจุลพร้อมปีโลในจุรมนตรีจำนายประเทศเรื่องมวยเซิงที่ระบากษัตริย์พนมเป็นปนในทั้งนี้จับอารามจุมเวงการบังการกรมการเงี้ยเสือบังเกตจุมเวงคือตะกั้มเลโลกจีวิจีนพนมเป็นป้อวันเอาจำนอนจึงในประเทศเรื่องนี้แท้โลโกบาลจิตบังการกรมทำไมมวยเทียดเสือบังเกตเรื่องสำหรับโลกจีวิจีนพนมเป็นปริการทางอากาศบาดเจ็บบังการกรมการเงียบเสือบังเกตทำไมมวยการตีสัปดาห์มุนดำใบปีนัดเตลการในเขตกรรมโลกชีวิตจีนหนึ่งสหการในปีนี้ได้มันตอนเตลบานดอสไรกึ่งระยะไปจัดปีชนะบรรทออปีกรมการเงียบสระเด่นเขียนมวยมันบานมองให้ดัตพัลเอาไว้อย่างอ่อพนมเป็นปอบานุ่มลับปีประเทศดูนิแท้อาแกสนองการอากาศบาดเจ็บโลกในสะเวือนการตีไงตีมาภายปรำปีมีเงี้ยบานบังการกรมการเงียบสระเชี่ยวเสือบังเกตมวยได้เมียนสมาชิกดำมวยรูปดำใบประโมลังเสบังเกตพอตังนังไอกระซาเตะโตนังเคตกรรมแต่งกันดาทังไงเลอประเทศสหจีบสไรกรรมก้อลูกชีวิตเจียกาปิชนามปิปอนบุญนังเมดังนอมสหจีบมูลแทนลูกรัววันนาเรศกาปิชนามปิปอนบุญดึกนี้นังลูกฮีวทีกาปิแคร์กุมแพชนามปิปอนรำปีจำนายจงวันเกตประจุบันตอนมวยระบอบคณะกรรมธิการในยุในคณะปัสกุจิวิ้งกอเตอร์บานกระซานี่เอาดมไล่ด่าเลอตมปอมหมกจมเพียงกลางสนามได้เอาจำนองจึงแท้ปัสกุจิตปรอมประดูเปียสเล่าหนังความโทษถนัดน้อมจิตทำไมขณะปะประชังบานสมดักลุกเปียสเล่านโยบายโดไม่เข้ามาราปะดาไม่เข้ามาราเรียแต่ตามการเตรียมเตี้ยระบกระสุนหาพติบรรทออปีประชุมขณะกรรมติการในยุคการปิดเข้มสมันหายบานความโทษลุกกำศข้าเชียประเทศทำไมขณะปะการสมดักโดเปียสเล่าปีการวิธีนโยบายปรามจำนวนระบสังครุจิตนี้ตรบานลุกเองใช้เอี้ยงบรรจับปรับเนศาปรมิญกล่าวจำนวนแท้ดำใบสอบแต่ตามการเตรียมเตี้ยระบกระสุนหาพติยังนำมันสังกูชีดมันบานหามขวัดโปรดปีกาปราปิสลับในตีนี่มาตามกระแสพนมเป็นปอจมวิงประเทศเดือในเกิดประจุมระบบคณะกรรมการในยุคในคณะปะสุรุชิตมันเตรบานกระแสแคมเบรดเดลี่เอาดำไดในขนมอัตบัตชีเป็นสักขมายในทั้งนิตีก่อนตายในเลยตมปอมหมกในกระแสแคมเบรดเดลี่ทั้งนี้บานจับอารมณ์จมวิงการบังกราบการจึงโยเชื่อจึงเตะกราบประตีกระแสในบรรดาจมน้องจึงแท้เชื่อกรมพ่นหลกกดเม้งเตรบานจับในจัดปรุงได้เวียดนามออมดาวดูเพียบอัญญาโทปีนรุจนดักเชื่อได้สงสัยแท้บานดักเชื่อดักเมนอัญญาบัน
ក្នុងខេត្តត្បូងឃ្មុំក្បែរព្រំដែនវៀតណាមកាលពីថ្ងៃសុក្រសប្តាហ៍មុនអាជ្ញាធរខេត្តត្បូងឃ្មុំបានចាប់រថយន្តពីរគ្រឿងបំរុងនៅបំពេញបំរាមរបស់រដ្ឋាភិបាលមិនឲ្យនាំឈើចេញទៅប្រទេសវៀតណាមដោយដឹកឈើឆ្លងព្រំដែនឲ្យក្រុមហ៊ុនមួយដែលគ្រប់គ្រងនៅអ្នកអង្គការកណ្ដាលមេងលោកអេងហ៊ីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានមានប្រសាសន៍កាលពីម្សិលមិញថាមន្ត្រីគយនិងមន្ត្រីកងរាជអ
ជាងងារមកចាប់អារម្មណ៍ជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍វិញភ្នំពេញប៉ោះបានឲ្យចំណងជើងថាអ្នកបើកឡានពេទ្យបុកមនុស្សស្លាប់នៅត្រូវបញ្ជូនទៅកាន់តុលាការភ្នំពេញប៉ោះបានទីប្រាប់ថានគរបាលកំពុងរៀបចំកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការករណីដែលឡានពេទ្យដឹកអ្នករងរបួសមួយគ្រឿងបានបើកបុកអ្នកជិះម៉ូតូបណ្ដាលឲ្យមនុស្សបីនាក់ស្លាប់កាលពីថ្ងៃសៅរ៍នៅតាមកំណត់ផ្លូវជាតិលេខ6នៅក្នុងភូមិស្វា
ដែលបង្កគ្រោះថ្នាក់ដល់មនុស្សប្រុសស្រីយ៉ាងតិចបីនាក់ស្លាប់និងប្រហែលបីនាក់ផ្សេងទៀតរងរបួសនៅក្បែរវិទ្យាល័យបឹងត្របែកខេត្តចំការមនកាលពីថ្ងៃច័ន្ទសប្តាហ៍មុនត្រូវបានសាលាដំបងរាជធានីភ្នំពេញនាំយកទៅឃុំខ្លួននៅពន្ធនាគារព្រៃសរហើយបន្ទាប់ពីមុខរបួសបានធូរស្រាលបន្តិចជនសង្ស័យក្រោយពីបើករថយន្តបញ្ច្រាស់ទិសនិងបុករាមនុស្សប្រុសស្រីភ្លាមៗត្រូវបានប្រជាពលរដ្ឋផ្ទុះកំហឹងនិងឈានទៅដល់
ស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI 1 ម៉ោងម្ដងពេលព្រឹក 8:30 នាទី 9:30 នាទី 10:30 នាទី និង 11:30 នាទី ថ្ងៃរសៀល 2:30 នាទី 3:30 នាទី 4:30 នាទី និង 5:30 នាទី ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក បតយកាប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅប៉ុន្មានខែខាងមុខនេះហើយការបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភានឹងធ្វើឡើងនៅឆ្នាំ2018ពលរដ្ឋអ្នកបោះឆ្នោតបានអះអាងថាបានត្រៀមខ្លួនទៅបោះឆ្នោតរួចហើយមកទល់នឹងពេលនេះ ពលរដ្ឋទៅបោះឆ្នោតដើម្បីឲ្យមានការរីកចម្រើនសង្គមជាតិតាមរយៈការជ្រើសរើសមេដឹកនាំមូលដ្ឋាននៅនាយករដ្ឋមន្ត្រីពលរដ្ឋមួយចំនួនមកពីខេត្តកំពង់ឆ្នាំងតាកែវរាជធានីភ្នំពេញចង់បានសេវាសុខាភិបាលមួយដែលល្អជាងពេលបច្ចុប្បន្នទទួលការព្យាបាលពលរដ្ឋដោយមិនចោលប្រាក់នេះគឺជាប្រធានបទនៃបទយកការរបស់អឹមណាវិនសូមអញ្ជើញស្ដាប់ ខ្ញុំមានដើមមានបានបោះឆ្នោតរសុខហើយចានឹងហើយខ្ញុមានអត់ហើយបានអីចោះឈ្មោះហើយមិនខុំនឹងអវត្តភូមិខុំហើយនឹងខែមេសាខែឧសភាខែមិថុនាថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ការបោះឆ្នោតដែលពលរដ្ឋបានចុះឈ្មោះបោះឆ្នោតមួយចំនួនអះអាងថាពួកគាត់បានត្រៀមនឹងចេញទៅបោះឆ្នោតនោះមិនខានឡើយមិនខុំនឹងអវត្តភូមិខុំហើយនឹងជាអ្នកបោះឆ្នោត
ពីមួយអាណត្តិទៅមួយអាណត្តិជាបរិសុទ្ធដែលមានកូនមួយគាត់បាននិយាយថាសាលារៀនផ្លូវថ្នល់មន្ទីរពេទ្យគឺជាអ្វីដែលគាត់ចង់បានជាងគេចង់បានជាសំខាន់ទៅទៀតនោះគឺគាត់សុំឲ្យសេវាសុខាភិបាលនៅតាមមណ្ឌលសុខភាពនៅក្នុងឃុំដំណើរការល្អមានគ្រូពេទ្យទទួលព្យាបាលបរិវត្តគ្រប់ពេលវេលាមានថ្នាំគ្រប់គ្រាន់ផ្ដល់ឲ្យអ្នកជំងឺ និយាយចំទៅរដ្ឋថ្ងៃនេះក្នុងនាមជាអ្នកក្រីក្រគាត់ខលណាស់ពីរឿងឈឺស្កាត់នោះបងឯងបងអ្នកអ្នកទៅឈឺហើយណាមួយជួនអីគ្រួសារក្រុមគ្រួសារខ្លះពីតល់អញ្ចឹងក៏ពេលឈឺទៅលុយកាក់អីថ្នាំទៅក៏អត់មានសមត្ថភាពទិញទីទួយអត់មានសមត្ថភាពទិញហ្មងសំខាន់អីគេគឺតាមភូមិឃុំឲ្យមានផ្លូវមានទឹកប្រើប្រាស់គ្រប់គ្រាន់មានផ្លូវឲ្យជាជនយើងធ្វើដំណើរបានល្អហើយនឹងមានទីពេទ្យមានសាលារៀនគ្រប់គ្រាន់ដោយសារតែគាត
កម្មករសំណងធ្វើការផ្សងព្រេងបើប៉ះអ្នកម៉ៅការចិត្តល្អបើប៉ះម្ចាស់សំណងចិត្តធွားការងារកម្មករសំណងទទួលបានផលល្អប៉ុន្តែបើប៉ះអ្នកម៉ៅការចិត្តមិនល្អកម្មករសំណងខ្លះធ្វើការមិនបានប្រាក់ខែនោះឡើយ កាបោះឆ្នោតនៅពេលខាងមុខនេះកម្មករសំណងរូបនេះក៏ចង់ឲ្យមានការយកចិត្តទុកដាក់បន្ថែមពីគណៈបកនយោបាយចំពោះលក្ខខណ្ឌការងាររបស់កម្មករសំណងនោះដែរបាទចង់ឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់យ៉ាងណាថ្ងៃតាមកន្លែងខ្លះបានថ្លៃបានថោកចឹងធ្វើបានថ្ងៃ10រៀលទេជាបរិវត្តមកពីខេត្តកំពង់ឆ្នាំងជាអ្នករស់អាស្រ័យនឹងរបរនេសាទ ប៉ុន្តែអ្នកនេសាទវ័យ48ឆ្នាំម្នាក់បាននិយាយថាត្រីនៅដៃទន្លេសាបបានខ្សត់ទៅពីមួយឆ្នាំទៅមួយឆ្នាំដោយសារតែមានបទល្មើសនេសាទកើតមានច្រើនការនេសាទបែបធម្មជាតិដូចជារីមងពិបាកនឹងចាប់ត្រីយកមកលក់ចិញ្ចឹមជីវិតណាស់នាពេលបច្ចុប្បន្ននេះសម្រាប់ការបោះឆ្នោតនៅពេលខាងមុខក៏ចង់បានមេឃុំដែលចេះទប់ស្កាត់បទល្មើសនេសាទឬចង់បានគណៈបកនយោបាយដែលមានគោលនយោបាយច្បាស់លាស់ទប់ស្កាត់បទល្មើសនេសាទ นึ่งเจ็ดไทยแต่สาทุนเทียนทอมเจียดโอ้ยครอนะครอนะละมองจังบ้านเด้จ้าจ้านั่งไงไทยจะต้อนเตอร์อันเตอร์ไทยอ่ะดักมาก่อนอ่ะมันติ่งก้อยหอบนึงอ่ะที่ยังมีระบอไอ้ทุ่มต้มรัวเมียนละมองนึงละมองตะโกเจอสายติ่งตัวจ้าน่ะอย่าบานหอบแต่โอ้ยได้ติ่งตัวจูเลกี้ต้นอ่ะยังจูเลกี้เฟอร์แต่ยังอดเมียนมาตะเพียติ่งไทยเนี่ยไอ้จูเลกี้ต้นบานคลาสมาต้นอ่ะ ជាបរតក្រីក្រម្នាក់ផងស្ត្រីរូបនេះនិយាយទៀតថាបញ្ហាសុខភាពក៏ជាកង្វល់របស់គាត់នោះដែរអ្នកស្រីបាននិយាយថាសេវាសុខភាពរបស់រដ្ឋនាពេលបច្ចុប្បន្ននេះថ្លៃណាស់ដែលគាត់ពិបាកនឹងទទួលកំពុងមានជំងឺផ្នែកបំពង់កផងស្ត្រីម្នាក់នេះនិយាយថាគាត់មិនហ៊ានទៅវះកាត់បំពង់ករបស់គាត់នៅមន្ទីរពេទ្យនោះទេដោយសារតែពេទ្យបានទារថ្លៃ100ដុល្លារគ្មាន100ដុល្លារគាត់បានទ្រាំឈឺមិនទៅពេទ្យ กับบอชนาทในปีครั้งบกกอดก็จองเอาเมียนการีจำเริญคางเสียวาพิชีบ้านนี่ได้จ้าชื่อเนี่ยมันยมยมปวกกอนำนังมาในเปียเลยเนี่ยเป็นอาจจะหกไอเตอร์ในเวียเรียงชื่อน่ะหกไอเดียจะเรียงเริงไอชื่อยมอดเมียนเลยทเวียเนี่ยแต่ถ้ายิงจองทเวียยมอดเมียนเลยทเวียคายขอนะโจระบังสวาเก็บปลาเมื่อไงในเวียทองยิงถ้ายิงซีใจเวียอ๋อหาเสมอหน่วยมากระบัดสายเสมอเหมือนแต่มร้อยนะมากระบัดนั่งอ่ะ มารอยจ้านังไงโดยทาบานตีเป็ดโดยจังโกนจ่าเลยชื่อแต่จะโยมาเอาเตอร์ย่าไปยืนหยับอาตามคายนึงหยับนั่นนะจ้าหยับน่ะไปเป็ดคายไปก็หยับนะไปยืนเมียนลุยจ้าจังบานไหมจังบานเต็ดรวนอาช่วยเชียบมาจ้าจะรีเตอร์ไอ้หนึ่งจ้ายังไงเคลียร์ใครต่อยังช่วยยังชี้สเตย์เมียเปียมันเนี้ยได้เมียนโกนปีเนี้ยในขนมตุ๊กนึงกับปงรูเนยขนม เรียนดีตรงปิ้งสตรีมีเนี่ยนี่อ่างทากอดบานเตรียมคลุ้นจีสไลท์หอยได้ระเบิดเจนเดอร์ออชนอตเนื้อเปียปันมันคล้ายขังหมกติดนี่สำหรับเนี่ยพนมปิ้งรูปนี้กอดจังไออาญาเท้าลูกบำบัดเครื่องยิ้นเจนปีสังกุมเนี่ยสตรีนี่เกย์ทาเนี่ยเปล่าปลาเครื่องยิ้นเมียนเชิญนะในเปียปัจจุบันนี้ได้วิบานบังก่อการเผยคล้ายดอกการูเนอร์ระบกกอดจ้าจังเอากายปลายได้ คาบิบาลไอ้ดาบเลยพนาลไปละอยังไอ้นังเรืองเครื่องเงียนเครื่องไอ้ยมอาจารย์เมียนเลยโอ้ยจะเบาหน่ะต้องมาชัวชมาเปิดแผลเสียใส่ใส่ต้องถ้าจะเบาน้ำมองสัตว์พวกเงียนเขานำดาวชวนชวนอัดตัวกูเนี่ยเรายังไปคลายได้ด้วยนะยึดตกไอ้หมองไอ้เจ็ดคลายเจ้าลูกเจ้าพลันไหนการนาตาเงียนเขานำยังไงตึ้งดาวหยุดหลบตัว เวียจำเสียยืงจับโยโรยยืงกลางปีนี้สตรีมันเนี่ยนี้ก็จองบ้านรัฐาภิบาลมวยได้เมียนรัฐเพียบขนมกาปดอลการงีกรุบกร้อนดอลอยู่ไปจนหนุ่ได้เมียนปะโอนรบกวาดจิอุติหอสรับเนี่ยสตรีนิเยธาอยู่ไปจนปัจจุบันนี้นับเป็นจอบปัญญาบัตรห้อยปีบะโรคการงีถือหน่ะสร้างนิสักเยอะขนาดนี้เรียนจอบห้อย คืออดเมียนกลางเนี่ยเธอจานการเลือกรางระบบปรอดขังเหลือตำแหน่งจีซามุ้ยได้อาจเอาคณะปะนโยบายยกตือปิจารณาบ่าวตุใบจิการเลือกรางคละมันสอบแต่หนึ่งกาบบอชนาทกรมประสาคุ้มสังกัดในปีขังมกอย่างหนักได้ก็บรรทัดในชนามปีปอนดอกพรำใบกัมพูชีนั้นเมียนกาบบอชนาทเชื่อเรื่องในยุโรปมันไตรเตียด โดยชนะดำเนินการระบบปรอดขังเหลือนี้จีซามุ้ยได้ปดอลเอาเนี่ยนโยบายบังหันเปียไว้ได้ปรอดตรีการู วิชุบารังออนระจิตเอไฮฟีมาไพบุญมองครงบุตรไทยสายจีพิซาขมายปีมองพรำปีปรึกดอนมองพรำใบยุกหนึ่งสายจีพิซาบารังปีมองพรำใบยุกดอนมองพรำปีฝึก
ដែលបានស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបរាងអន្តរជាតិ RFI នៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយសូមលោកលោកស្រីនឹងសាមសិបនាទីព្រឹកតទៅហើយបន្តពីនេះគឺជាកម្មវិធីព័ត៌មានជាភាសាបារាំងរយៈពេល10នាទីវិទ្យុបរាងអន្តរជាតិ RFI សូមអរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកដែលតែងតែគាំទ្រនឹងការផ្សាយរបស់យើងខ្ញុំសូមអរគុណវិសាលដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេស នៅពេលនេះខ្ញុំសំណប់នឹងសាក្រៃនៃវិទ្យុបរាងអន្តរជាតិ RFI សូមអរគុណនិងសូមគោរពលា